ព្រះអាទិត្យបានកំពុងតែរះឡើងចេញអំពីទិសខាងកើតបញ្ចេញពន្លឺក្រហមច្រាំងត្រឹមចង្កេះភ្នំពន្លឺព្រះអាទិត្យពេលព្រឹកព្រលឹមឡើងនោះក៏កាត់ប៉ះទៅនឹងផ្ទៃទឹកបឹងដ៏ធំល្វឹងល្វើយដែលកំពុងតែមានពពុះកំផ្លោករសាត់អណ្ដែតតាមផ្ទៃទឹកទូកនេសាទក៏ចេះតែរង្គិលខ្លួនម្ដងបន្តិចម្ដងបន្តិចនៅក្រោមពន្លឺថ្ងៃដ៏ស្រទន់នោះគណៈដែលកំពុងទូកឯណោះកំពុងតែមមាញឹកដោយមានលោកពូអ្នកមីងមកលើកត្រីយកទៅលុបបន្តសំឡេងពូកាត់និយាយគ្នាឮឮសើចផងតថ្លៃគ្នាផងយ៉ាងសប្បាយជាទីបំផុតមីងណៃក៏បានចុះទៅលើកត្រីដើម្បីលក់នៅឯផ្សារក៏ចេះតែខំរើសត្រីណាដែលគាត់គិតថានឹងយកទៅលក់គាត់ក៏បានរើសយកត្រីតាអូនត្រីឆ្ពិននិងត្រីតូចតូចមួយចំនួនទៀតដាក់សឹងតែពេញកញ្ច្រែងទៅហើយលុះតែគិតប្រាក់ហើយមីងណៃក៏ប្រញាប់ត្រឡប់មកផ្ទះវិញដើម្បីឆាប់បានរៀបចំយកត្រីទៅលក់នៅឯផ្សារនៅមាត់បឹងហាក់មានពន្លឺថ្ងៃឲ្យយើងបានឃើញច្បាស់លុះតែជីកកាត់ព្រៃពន្លឺថ្ងៃក៏បាំងព្រៃព្រឹក្សាដែលធ្វើឲ្យមីងណៃមើលផ្លូវសឹងតែមិនឃើញព្រឹកព្រលឹមដូចនេះត្រជាក់ស្រួលណាស់មីងណៃជីកកង់ដឹកត្រីមួយកញ្ច្រែងធំក៏គ្មានអីហត់បន្តិចសោះហើយគាត់មានកម្លាំងធាក់កង់លឿនដូចហោះព្រោះប្រញាប់ឲ្យមកដល់ផ្ទះលុះតែចូលមកដល់ភូមិក៏បានឃើញថាគ្រូសាខ្លះមិនទាន់នឹងភ្ញាក់ពីដំណេកផងផ្ទះខ្លះបានឃើញលោកតាលោកតាបានក្រោកមកដឹកគោចងនៅខាងមុខផ្ទះលុះមីងណៃបានមកដល់ផ្ទះគាត់ក៏បានយកត្រីដែលទិញនោះមកចាក់នៅកន្ទេលខាងមុខដើម្បីងាយស្រួលក្នុងការរៀបចំត្រីច្រើនណាស់មីងណៃហៅកូនហៅប្តីដើម្បីមកជួយគ្នាដោយពួកគាត់រើសយកត្រី 5-6 ក្បាលមកដោតធ្វើជាមួយចន្លាហើយត្រីណាទំនងឆ្ងាញ់ពួកគាត់ក៏រើសទុកហូបតែក៏មិនរើសច្រើនពេកដែរព្រោះហូបត្រីរាល់ថ្ងៃសឹងតែឃើញត្រីលេងក្លៀនបាយទៅហើយខណៈពេលដែលមីងណៃនិងគ្រូសាកំពុងតែដោតត្រីចូលចន្លានោះក៏ស្រាប់តែបានឮសំឡេងឆ្កែព្រុសចេញពីខាងកើតភូមិជាមួយនឹងសំឡេងស្រែកប្រកោកប្រកាសហៅគ្នាគ្នាឲ្យក្រោកពីដំណេកសំឡេងនោះហាក់ទន់បន្តិចទៅហើយហើយគេស្គាល់ច្បាស់ថាគឺគ្មានសំឡេងនរណាក្រៅពីសំឡេងពូពេកដែលជាស្ដេចផឹកប្រចាំភូមិទេគាត់នេះថ្ងៃមិនទាន់នឹងរះស្រួលបុលផងចាប់ទុនមាត់ទុនកទាំងព្រឹកបាត់ទៅហើយឆ្ងល់ណាស់គាត់បានស្រាពីណាផឹកបើអ្នកលក់ស្រាមិនទាន់នឹងបើកទៀមលក់ផងនឹងលុះតែពូពេកបានមកដល់មុខផ្ទះគាត់ក៏ឈួននៅមុខរបងផ្ទះគាត់កាន់បង្គោលរបងត្រេតត្រោតសឹងតែបាក់របងទៅហើយពូពេកក៏ស្រែកមកថាយើទិញត្រីបានច្រើនណាស់សូមពី3ដុតខ្លែមបន្តិចទៅមើលមីងណៃក៏តលថាបងពេយអើយហើយទុនផឹកឯណាបានស្រវឹងទាំងព្រឹកដូចនេះ
ខ្ញុំកោតបងឯងណាព្រឹកឡើងគេធ្វើការគ្រប់គ្នាតែបងនេះស្រវឹងធ្លាក់ភ្នែកបាត់ទៅហើយពូពេកក៏តបថាចុះអញផឹកតិចតួចតើមានតោបង្កបញ្ហាជាមួយបងប្អូនណាមើលអញសុំត្រី 3-4 មើលបានខ្លែមបង្ហើយស្រាអាភិបមោះផឹកជាមួយអញអត់មីងណៃក៏តបថាយើហៅប្តីខ្ញុំផឹកទៀតបងឯងចូលមករើសត្រី 3-4 ទៅកុំឲ្យថាខ្ញុំនេះចិត្តអាក្រក់តែខ្ញុំសុំហើយមិនឲ្យប្តីខ្ញុំទៅផឹកជាមួយបងឯងទេការងារច្រើនណាស់ពូពេកក៏តបថាចូលទៅខត់ប្តីធ្វើអីសេរីភាពប្តីយ៉ាងទីតើណែបងនិយាយលេងទេវើយបងនេះវាពិបាកចិត្តពេកចេះតែផឹកទៅមើលត្រីណាល្អឆ្ងាញ់វើយយកឲ្យអាពួកដុតឲ្យអញខ្លែមបន្តិចមើលពូពេកចូលមកដល់ក្លិនស្រាឈួលនោះទាំងក្លិនចំអាតត្រីផងមីងណៃក៏ពោលថាបងពេកសង្ស័យតែយប់មីងនេះមិនទៅដេកផ្ទះទេពូពេកក៏សើចហើយតបថាអើមែនយប់មីងបងផឹកដេកនៅមុខតូបស្រាគេប្រវឹងពេកដើរមិនរួចមីងណៃក៏តបថាងប់ហើយបងផឹកប្រវឹងដេកតាមផ្លូវតែបងយ៉ាងម៉េចទៅបាននរណាគេមើលពូពេកក៏តបថាអញដេកនៅផ្ទះក៏គ្មានកូនចៅណាគេមើលអញដែររាល់ថ្ងៃនេះបនឲ្យតែឆាប់ងប់ភ្លាមភ្លាមទេឲ្យវារួចទុករួចទោសពូភិបដែលជាប្តីមីងណៃក៏តបថាគិតអីចឹងបងគេគ្រប់គ្នាមានតែខំចងរੂពូពេកក៏តបថាអាភិបឯងមិនមែនជាអញអាភិបឯងមិនយល់ការឈឺចាប់ទេពូភិបក៏តបថាឈឺចាប់យ៉ាងណាក៏ខំប្រឈមនឹងវាដែរបងពូពេកក៏តបថាអញប្រឈមមុខជាមួយនឹងភាពឈឺចាប់តាំងតពីក្មេងដល់ចំណាស់នេះហើយគ្មានកម្លាំងទៀតទេខ្ជិលនៅយូរណាស់ទាំងប្តីទាំងប្រពន្ធវាព្រួតគ្នាថាឲ្យអញអញអរគុណហើយបានត្រីប៉ុណ្ណេះរួចមួយថ្ងៃហើយនិយាយហើយពូពេកក៏បានដើរទៅមុខបន្តពូពេកក្រោយតែពីចាក់ចេញគាត់ក៏បានដើរបបួលហៅគេផឹកគ្រប់គ្នាមីងមីងក្នុងភូមិនរណាក៏ស្អប់ដែរត្បិតគាត់ដើរតែបបួលប្តីគេផឹករកតែពេលធ្វើការមិនបានមីងណៃគណៈដែលរៀបចំត្រីរួចហើយក៏បានជីងទៅផ្សារដើម្បីលក់ត្រីឲ្យទាន់ព្រឹកហើយមុននឹងទៅក៏ប្រាប់ពូភិបថាកុំទៅផឹកឲ្យសោះព្រោះនៅផ្ទះគ្មានអ្នកមើលខុសត្រូវទេពូភិបគាត់ក៏មិនចង់ទៅផឹកអីដែរបិទថាក្រពះគាត់មិនពូកែដូចគេឡើយក្រឡេកទៅមើលពូពេកឯនោះគាត់បានបបួលពពួកពូពួកក៏មិនសូវខុសអំពីពូពេកប៉ុន្មានដែរគឺគាត់ដើរតែរកគ្នាផឹកគ្រាន់តែថាពូពួកអាចមានចំហរឹងជាងពូពេកគាត់បើមានការងារគាត់ទៅធ្វើការបើគ្មានទេទៅបបួលគេផឹកស្រាពួកគាត់ទាំងពីរនាក់មិនពិសាច្រើនប៉ុន្មានទេត្រឹមតែស្រាស1លីត្រពីរនាក់នេះគឺស្រវឹងទល់យប់ពូពេកក្រោយទីពីបានដល់ផ្ទះពពួកគាត់ក៏ពោទៅពពួកថា
អឺអពុកអាភៀបគេឲ្យត្រីអញ4ក្បាលណាទំនងឆ្ងាញ់ណាស់ហើយយកទៅអាំងបន្តិចមើលពពកដែលកំពុងតែអង្គុយលើអង្រឹងជុបារីផ្លឹកសង្កែនោះក៏បានពោលថាបងពេកបានត្រីល្មមចាំបន្តិចបងខ្ញុំសរេសរងដាក់1លីត្រសិនពពកនេះក៏បានឆ្លៀតដើរទៅជឺហ្វ្រាមីងហ្វាន1លីត្រមកពិសាជាមួយនឹងពូពេកត្បិតថាស្ដាយត្រីពេកត្រីគេស្រស់ល្អផងមីងហ្វានក៏ចេះតែឲ្យពពកនេះជឺត្បិតថាមនុស្សដូចពពកនេះបើគាត់រកប្រាក់មិនបានសងក៏គាត់មកធ្វើការដើម្បីកាត់ប្រាក់ដែលជំពាក់ដែរដូចនេះមិនអីទេចេះតែឲ្យជំពាក់ទៅតែបើពូពេកវិញគឺมันមាននរណាឲ្យជំពាក់បានទេបើគាត់មកជឺអីយ៉ាងច្រើនគេឲ្យគាត់ដកមេបន្តិចគឺបានហើយគិតទៅអាណិតពូពេកដែរគាត់ពីមុនមិនមែនអញ្ចឹងទេពីមុនគាត់ក៏ជាមនុស្សឧស្សាហ៍នឹងការងារណាស់ដែរក៏ប៉ុន្តែចាប់តាំងពីពេលដែលប្រពន្ធគាត់លែងលះគាត់ទៅយកអ្នកថ្មីមកពូពេកក៏ចាប់ធ្លាក់ខ្លួនដូចជាមនុស្សឈួតទៅហើយលុះតែពពកជឺបានស្រាហើយគាត់ក៏បានទៅរៀបចំចង្ក្រានអាំងត្រីមានទឹកត្រីបុកអំពិលខ្ចីជ្រលក់ត្រីអាំងស្រស់ស្រស់ដូចនេះត្រូវណាស់ពូគាត់ដាក់ម្ដងមួយក្រេបម្ដងមួយក្រេបហើយចេះតែប្រាច់គ្នាលេងទៅលុះរហូតដល់ថ្ងៃត្រង់ចាំងចំពីខាងលើក៏ឃើញថាពូពេកចាប់ទុនខ្លួនខ្លាំងមែនទែនដើរនោះក៏លេងត្រង់ផ្លូវទៅហើយពពកប្រាប់ឲ្យនៅដេកជាមួយគាត់ក៏ពពេកមិនព្រមដែរហើយគាត់ចេះតែដើរផ្លូវមួយតែម្នាក់ឯងសំដៅមកវត្តក្មេងៗឃើញពពេកគឺថាវាខ្លាចហើយរត់គេចទៅឆ្ងាយថ្ងៃក្តៅខ្លាំងណាស់ចំណាច់ឯស្រាក្នុងខ្លួនពពេកក៏ធ្វើទុកខ្លាំងគាត់ដើរផងរកតែក្អួតចង្អោផងបើទោះជាអ្នកផងចង់ឲ្យគាត់មកសម្រាកក៏មិនព្រមលុះតែគាត់ដើរមកដល់វត្តក៏កាត់មកចេតិយមួយនៅឯមាត់ស្រះទឹកទីនោះគឺម្លប់ត្រជាក់ស្រួលណាស់ពូពេកក៏បានដើរមកហើយក៏សម្រាកនៅមុខចេតិយនោះត្បិតថាគេបិទការោត្រជាក់ត្រជាក់សំជាមួយនឹងម្លប់ដើមឈើដ៏ធំដុះគ្របពីទីនោះទៀតគឺថាត្រជាក់ស្រួលខ្លួនខ្លាំងណាស់ហើយពូពេកនេះគឺតែងតែមកសម្រាកទីនេះជារៀងរាល់ថ្ងៃគណៈដែលអ្នកភូមិគ្រប់គ្នាគេសឹងតែមិនហ៊ានដើរមកក្បែរនឹងចេតិយនេះផងព្រោះចេតិយនេះជារបស់រូមគេដាក់ធាតុខ្មោចមិនដឹងតាំងពីជំនាន់ណាមកទេខ្មោចស្លាប់ដោយរបៀបណាក៏មានដែរតែពូពេកមកដេករាល់ថ្ងៃប្រៀបដូចទីនេះជាផ្ទះរបស់គាត់អញ្ចឹងពូពេកគ្រាន់តែមកដល់ក៏ដាក់ខ្លួនសម្រាកយ៉ាងសុខស្រួលសំឡេងចាប់យំឲ្យរហឹងពេញទាំងវត្តក៏ហាក់ដូចជាចម្រៀងបំពេពូពេកអញ្ចឹងព្រះចៅអធិការក៏ចេះតែបង្កប់ឲ្យកូននេនឧស្សាហ៍មកមើលពូពេកត្បិតថាគាត់ស្រវឹងរាល់ថ្ងៃពេកខ្លាចតែមិនស្រួលចំណែកឯកូនពេកក៏មិនហ៊ានមកមើលចិត្តពេកទេពោលគឺត្រឹមមើលពីចម្ងាយប៉ុណ្ណោះលុះតែល្ងាចបន្តិចទើបលោកតាព្រះចៅអធិការបាននិមន្តមកដាស់ឲ្យពូពេកត្រឡប់ទៅផ្ទះលុះតែមកដល់លោកតាក៏មានសង្ឃដីកាថា
ញុំពេកអឺញុំពេកញុំពេកអើយលោកនេនក៏ចូលទៅអង្រួនពូពេកតែពូពេកមិនព្រមភ្ញាក់សោះព្រាមនោះលោកតាក៏មានសង្ឃដីកាថាមើលនេនអង្រួនឲ្យខ្លាំងបន្តិចទៅមើលលុះតែនេនអង្រួនខ្លាំងទៅពូពេកភ្ញាក់មកក៏ឃើញថាមេឃងងឹតទៅហើយពូពេកក៏ពោលថាថ្ងៃលឿនណាស់ដេកមួយភ្លែតសោះក៏យប់បានលោកតាក៏មានសង្ឃដីកាថាញោមពេកអើយល្មមឈប់ផឹកហើយមើលរូបរាងកាយញោមគឺទ្រុឌទ្រោមខ្លាំងណាស់ដាក់ល្មមល្មមតែបាយឆ្ងាញ់បានហើយពូពេកក៏មើលទៅដបស្រាដែលគាត់បានចាក់ស្រាសទុកកាលពីផឹកជាមួយពូពួកព្រឹកមិញនោះហើយគាត់ពោលថាគ្មានអីហូបទើបចេះតែផឹកស្រាទៅលោកតាល្ងាចនេះដឹងតែដាច់បាយទៀតហើយមានតែស្រាប៉ុណ្ណេះកំដៅក្រពះទល់ព្រឹកចាំគិតទៀតចេតដីនេះដេកស្រួលណាស់លោកតាបើថ្ងៃណាមួយខ្ញុំកណាស្លាប់ទៅខ្ញុំកណាសូមមកនៅចេតដីនេះផងលោកតាក៏តបថាអើនេះចេតដីរូមតែញោមកំតន់គិតរឿងងប់នឹងអីនៅរស់មើលគេមើលឯងសិនទៅទូពេកក៏តបថាពិបាកធ្វើចិត្តណាស់លោកតាលោកតាមិនមែនជាខ្ញុំកណាលោកតាមិនយល់ទេលោកតាក៏មានសង្ឃដូចកាថាអាត្មាគឺមិនចង់យល់ទេអាត្មាសូមតែយល់ធម៌ដែលព្រះសម្មាសម្ពុទ្ធបង្រៀនតែប៉ុណ្ណោះបានហើយញោមតោះទៅសម្រាកនៅផ្ទះចោះមានមុងមានភួយកុំឲ្យមូខំពូពេកក៏បានសំពះលាលោកតាហើយក៏បានដើរត្រឡប់ទៅផ្ទះទៅមិនដឹងថាគាត់នៅយ៉ាងម៉េចទេតែម្នាក់ឯងបែបនេះលោកតាគាត់ចេះតែស្រែកប្រាប់ពីក្រោយថាញូមើយងូតទឹកសម្អាតកាយឲ្យវាស្រស់ថ្លាផងកុំឲ្យវាតបប្រមល់ពេកពូពេកគិតតែពីដើរដោយមិនតបនឹងលោកតាទេបានស្រាតែប៉ុណ្ណេះទោះគេហៅហូបបាយក៏ពូពេកមិនហូបឡើយលុះតែមួយសន្ទុះពូពេកក៏បានមកដល់ផ្ទះហើយគាត់បានផឹកស្រាដែលគាត់យកមកនោះតលតែអស់គាត់ពិសាស្រាផងនឹកអាឡ័យប្រពន្ធដែលធ្លាប់រួមរស់ជាមួយគ្នាផងបើពេលនេះប្រពន្ធរបស់គាត់មិនផិតក្បត់ទេសំតែពេលនេះពូគាត់មានសុភមង្គលរស់នៅដូចគេឯងដែរហើយចំណែកឯកូនប្រុសស្រីក៏គ្មានអីនរណាគេមកអើតគេបានទៅនៅជាមួយឪពុកចុងគេគេមានលុយចាយវាយពេញពេញដៃវាខុសឆ្ងាយពីការនៅជាមួយគាត់គឺមានតែពាក្យខំប្រឹកខំល្ងាចចាយវាយត្បិតត្បៀតមិនហ៊ានទិញរបស់ឆ្ងាញ់ហូបពូពេកផឹកស្រាបណ្ដើរទឹកភ្នែកក៏ស្រក់ហូរបណ្ដើរមួយជីវិតគាត់នេះមិនចង់បានអ្វីទៀតទេត្រឹមតែភាពឈឺចាប់ដែលបែកបាក់គ្រួសារមួយនេះគឺគ្រប់គ្រាន់ហើយសម្រាប់គាត់នឹកប្រពន្ធណាស់អ្នកកូនណាស់បែកគ្នាជិត10ឆ្នាំមកនេះប្រហែលពួកគេធំពេញរូបពេញរាងអស់ទៅហើយស្ដាយណាស់ឪពុកមិនបានមើលឃើញកូនខ្លួនធំពេញរូបរាងបើមានជាតិក្រោយពុកសុំធ្វើជាឪពុកអ្នកមានដូចគេផងព្រះច័ន្ទគឺរះខ្ពស់ណាស់ភ្លឺច្បាស់មូលក្រឡងចំពីខាងលើខ្ទមតូចមួយរបស់គាត់ចង្រិតស្រែ
ក៏ចាប់យំឲ្យរហឹងមិនត្រឹមយំចេញពីស្រែទេសំបីតែក្រំក្រេរបស់គាត់ដេកក៏លឺសម្រែកចង្រិតដែរលុះតែពូពេកពីសាស្រាអស់ហើយគាត់ក៏ទន់ខ្លួនល្មមហើយក៏ចូលសម្រាកនារត្រីនោះទៅព្រះច័ន្ទពេញវងនោះក៏ចេះតែរំកិលខ្លួនម្ដងបន្តិចម្ដងបន្តិចរហូតលិចផុតបាត់នាទិសខាងលិចចំណែកឯព្រះអាទិត្យថ្មីក៏ចាប់រះម្ដងទៀតចេញពីទិសខាងកើតមិញណៃក៏បានជិះកង់មកពីលើកត្រីនៅឯកំពង់ទូកដូចស្បមួយដងខណៈដែលគាត់កំពុងតែដោតជន្លះត្រីគាត់ចេះតែអង្គុយចាំមើលមិនទាន់ឃើញពូពេកដើរមកបបួលគេហូបស្រាទៀតឡើយត្បិតថានេះគាត់ចិត្តដោតត្រីរួចហើយចំណាំបានថាព្រឹកដូចនេះគាត់តែងតែដើរកាត់ហើយសុំត្រី 3-4 ទុកដុតក្លែមស្រាមីងណៃក៏ប្រាប់កូនថាមីអូណាទុកត្រី 3-4 ឲ្យអ៊ំពេកទៅក្រែងគាត់មកឲ្យគាត់ទុកក្លែមស្រាបើមិនអញ្ចឹងទេគាត់ច្បាស់ជាពិសាស្រាទាំងពុះទៅទេមិនខានមិនតន់នឹងនិយាយផុតមាត់ផងក៏ស្រាប់តែលឺសំឡេងមីក្រូគេប្រកាសមកពីខាងកើតភូមិថាពូពេកបានស្លាប់ហើយគឺស្លាប់នៅខ្ទមតូចដ៏កំសត់របស់គាត់ឮដូចនេះធ្វើឲ្យមីងណៃនិងពូភៀបមានការក្តុកក្តួលក្នុងចិត្តឥតឧបមាត្បិតថាគាត់ទើបតែនឹកឈ្មោះពូពេកមុននេះសោះពូពួកលឺហើយយំផងអីផងរត់យ៉ាងលឿនកាត់ភូមិសំដៅទៅផ្ទះពូពេកអាណិតគាត់ណាស់ត្រមរស់ជាង10ឆ្នាំនេះយ៉ាងកំសត់ជាពុនពេកអ្នកភូមិគ្រាន់តែឮថាពូពេកស្លាប់ក៏ផ្អាកការងាររត់សំដៅមកខ្ទមរបស់ពូពេកគ្រប់គ្រប់គ្នាចុះក្នុងភូមិនេះនរណាមិនអាណិតគាត់មិនគូប្រពន្ធចិត្តអប្រិយរត់ចោលប្តីដែលគាត់ខំស្រឡាញ់ការងារធ្ងន់ស្រាលមិនដែលឃើញឲ្យប្រពន្ធធ្វើសោះមិនគូទុកឲ្យពូពេករស់ដូចស្លាប់ឈឺចិត្តដូចមនុស្សស្គួតអស់រយៈពេល10ឆ្នាំចំណែកឯកូនរមើសគុណមិនដែលឃើញបានមកមើលឪពុកបន្តិចសោះគ្មាននរណាម្នាក់ឈឺថាកូនទាំងនោះមិនដឹងស្ថានភាពឪពុកខ្លួនទេគ្រប់គ្នាក៏ចេះតែយកអង្គយកប្រាក់ទៅជួយបន់ពូពេកគ្រប់គ្រប់គ្នាហើយគ្រាដែលគេបានឃើញពូពេកបានដេកស្លាប់ទាំងញញឹមបែបនេះក៏ប្រែឲ្យគ្រប់គ្នាស្រក់ទឹកភ្នែកទៅវិញលោកតាអាចារ្យក៏ចេះតែប្រកបប្រកាសហើយដំណឹងមរណភាពរបស់ពូពេកនេះបានលឺដល់អ្នកដែលបានស្គាល់គាត់ណាមួយទៀតនោះចង់ឲ្យដំណឹងនេះបានលឺដល់ប្រពន្ធដែលបោះបង់គាត់ចោលនោះផងអ្នកភូមិដែលកំពុងតែនៅក្នុងរោងពិធីក៏ចេះតែមើលទៅផ្លូវខាងមុខឲ្យតែមាននរណាធ្វើដំណើរឆ្លងកាត់ក្រែងថាប្រពន្ធគាត់មកមើលជាលើកចុងក្រោយតែមិនឡើយមើលទៅមិនមែនមើលទៅក៏ចេះតែឃើញអ្នកផ្សេងគេមកចូលបន់មិនឃើញប្រពន្ធកូនសោះអីក៏ចិត្តថាយ៉ាងនេះមិននឹកដល់គ្រាដែលពូពេកធ្លាប់ថ្នាក់ថ្នមសោះដោយសារតែដីខ្ទមរបស់ពូពេកជាដីទួលកាន់កើតឆ្ងាយពីអ្នកភូមិដែរតាអាចារ្យក៏បានឲ្យគេជីកនៅខាងមុខផ្ទះដើម្បីបូជានាយប់នេះតែម្ដងត្បិតថាมันអាចចាំដល់ស្អែកឡើយព្រោះស្អែកនេះជាថ្ងៃសិលណាមួយសពពុពេកទុកយូរมันមានអ្នកមកជួយទេ
គឺមានតែអ្នកភូមិប៉ុន្មានអ្នកនេះប៉ុណ្ណោះដូចនេះគឺមានតែបូជាឲ្យបានលឿនតាមតែដែលអាចធ្វើទៅបានលុះតែល្ងាចបន្តិចនៅមិនឃើញកូនប្រពន្ធគាត់មកទៀតលោកតាក៏បានឲ្យគេធ្វើពិធីដង្ហែសពមកទុកនៅក្នុងរណ្ដៅរងចាំបូជាលុះតែគេហែសពមកដាក់រណ្ដៅហើយគ្រប់គ្នាក៏បានថយទៅរោងពិធីដើម្បីរងចាំយប់បន្តិចនឹងបូជាតែម្ដងលោកពូលោកពូក៏បានថយមកពីសាស្រានៅលើក្រែមុខខ្ទមរបស់ពូពេកចំណែកឯអ្នកមីងអ្នកមីងក៏ចេះតែមកជួយលាងចានគ្នាគណៈពេលនោះអ្នកមីងនិមីងដែលលាងចានក៏បានមើលមកលោកពូលោកពូដែលកំពុងតែផឹកស្រានៅលើក្រែក៏ស្រាប់តែពួកគាត់បានឃើញដំណើរគ្នាគឺពូពេកក៏បានកំពុងតែអង្គុយក្បែរនោះដែរដែលធ្វើឲ្យអ្នកមីងអ្នកមីងចាប់ស្រែកឡើងផ្អើលរោងពិធីលោកពូលោកពូក៏ចាប់ភ័យត្បិតអីនេះមិនមែនឃើញតែម្នាក់ឯណាពូលអ្នកមីងទាំងអស់បានឃើញគ្រប់គ្នាឃើញថាពូពេកអង្គុយនៅចុងក្រែហើយផឹកស្រាដែលគាត់ច្រកដាក់ដបយីមិនកើតទេហើយលោកតាអាចារ្យក៏បានហៅអ្នកភូមិមកជុំគ្នាដើម្បីបូជាសពពូពេកសំឡេងខ្លងខែកក៏ចាក់មុននឹងបូជាសំឡេងលោកអាចារ្យក៏ស្មូតគូឲ្យខ្លាចឬរំពងពេញភូមិលោកពូអ្នកមីងក្នុងរោងពិធីក៏ចេះតែលើកដៃសំពះទាំងកំពុងតែភ័យខ្លាចចំណែកឯអ្នកដែលនៅផ្ទះមិនហ៊ានមកពិធីក៏មានការភ័យខ្លាចមិនស្ទើរដែរគ្រាន់តែយប់ងងឹតបន្តិចក៏បានបិទទ្វារចូលផ្ទះស្ងាត់អស់ទៅហើយមីងណៃក្រោយតែភ្លើងអាគីបូជាពូពេកបានឆេះហើយគាត់ក៏បានដើរត្រឡប់មកផ្ទះវិញតាមផ្លូវដើរមកគឺងងឹតទៅហើយគាត់មិនបានយកភ្លើងមកតាមដែរហើយក៏ចេះតែមានអារម្មណ៍ថាមាននរណាម្នាក់ដើរតាមពីក្រោយគាត់មីងណៃមិនហ៊ានងាកក្រោយទេហើយខំដើរយ៉ាងលឿនដើម្បីឲ្យបានមកដល់ផ្ទះគ្រាន់តែមកដល់ហើយគាត់ក៏បានទាញទ្វារបិទយ៉ាងលឿនតែមានឯណាគាត់បិទមិនទាន់នឹងហើយផងក៏ស្រាប់តែបានឃើញពូពេកឈួតត្រេតនៅបង្គោលទ្វារដែលគាត់ធ្លាប់តោងហើយពោលមកថាណៃអើយអញទៅនៅផ្ទះថ្មីហើយណៃអញលេងបានមកសុំត្រីទៀតហើយមីងណៃភ័យណាស់សឹងតែស្រែកផ្អើលគេទៅហើយតែមិនឡើយគាត់ក៏សង្រំអារម្មណ៍ហើយតបថាទៅឲ្យបានសុខចុះបងចាំខ្ញុំឧស្សាហ៍ទៅវត្តធ្វើបុណ្យឲ្យបងគ្រាន់តែនិយាយប៉ុណ្ណេះក៏ស្រាប់តែរលែកបាត់ពូពេកឈឹងហើយមីងណៃក៏ប្រញាប់ជើងដៃចូលមកក្នុងផ្ទះសងំបាត់ទៅប្រលែកទៅមើលក្រុមអាចារ្យភ្លុកដែលកំពុងតែបូជាសពពូពេកវិញគឺឃើញថាពួកគាត់ចេះតែខំថែភ្លើងឲ្យឆេះខ្លាំងដើម្បីឆាប់បានដេកហើយក្នុងរោងពិធីគឺសល់តែគ្នាប៉ុន្មានអ្នកប៉ុណ្ណោះដោយអាចារ្យនោះក៏បានសម្រាកលុងលក់បាត់ទៅហើយគណៈភ្លាមនោះគាត់ក៏បានឃើញមនុស្ស 4-5 នាក់មិនស្គាល់មុខទេបានឈរនៅខាងមុខផ្ទះពួកគាត់ស្មានតែគេមកបន់ក៏ចេះតែហៅតែគេមិនតបសោះលុះតែយូរបន្តិចក៏ឃើញគេនៅដដែលទៅពូម្នាក់ដាច់ចិត្តស៊ូថាអឺហើយប៉ុន្មានអ្នកនោះមករកអីស៊ូក៏មិនឆ្លើយអញ្ចឹងភ្លាមនោះក៏បានឮសំឡេងយ៉ាងក្រលួចឆ្លើយមកថាខ្ញុំមកចាំអាពេកទៅនៅជាមួយគ្នាស្រាប់តែភ្លាមនោះក៏បានឃើញពូពេកដើរចេញពីខ្ទមមក
លោកពូលោកពូភ័យរួញដៃជើងអស់ទៅហើយត្បិតនេះគឺច្បាស់ដល់ហើយគឺឃើញផ្ទាល់នឹងភ្នែកពូពេកដើរមកនិយាយថាអញទៅនៅផ្ទះថ្មីហើយផ្ទះអញនេះពូឯងធ្វើអីក៏ធ្វើទៅនិយាយហើយគាត់ក៏បានដើរទៅជាមួយប៉ុន្មានអ្នកនោះសំដៅទៅវត្តបាត់ទៅហើយច្បាស់ណាស់ប៉ុន្មានអ្នកនោះគឺជាខ្មោចក្នុងចិត្តដីនោះមិនខានឡើយដោយគាត់ធ្លាប់និយាយហើយថាពេលស្លាប់ទៅសុំទៅនៅទីនោះផងទើបគេមកទទួលយកពូពេកទៅខ្លាចគាត់វង្វេងផ្លូវរកមិនឃើញហើយរឿងនេះខ្ញុំសូមបញ្ចប់ត្រឹមនេះសង្ឃឹមថាបានជួបអ្នកទាំងអស់គ្នានៅវីដេអូបន្តបន្តទៀត